អ្នកទាំងអស់គ្នាសុំសុំមួយមានអ្នកចាំទឹកលីអត់ហើយជាមួយនឹងបាយបាយបឋមបែបនេះជាមួយនឹងមីក្លុកក្លុកគ្រឿងដិតដិតអញ្ចឹងខ្ញុំនិយាយមែនខ្ញុំដឹករសជាតិនឹងខ្លាំងមែនតើហ្មងជាពិសេសគឺអាទឹកក្លុកផ្លែឈើការនេះខ្មែរហៀងបឋមណាខ្ញុំញ៉ាំទឹកនឹងគ្រប់ជួងមកជួងហើយញ៉ាំមករសជាតិហ្មងខ្មែរខ្មែរស្មារតីផាជាអត់ស្គាល់ហើយណាមួយនៅតាមសាលាអាចទាំងគេជប់លក់ទៀតទៀតគឺបាយសាច់ជ្រូកចៀនគាត់គឺខ្ញុំញ៉ាំហើយខ្ញុំដឹកការខ្ញុំនឹងខ្មែរហ្មងខ្លាំងការនេះខ្មែរខ្ញុំញ៉ាំបាយដាក់ថងអីអញ្ចឹងហ៎អូយហើយបាយសូបញ៉ាំចាំបានឆ្ងាញ់ឈុំឈួឈុំឲ្យចូលគ្នាចាំអូយឆ្ងាញ់ខ្លាំងមែនតើបាយសូបនៅកន្លែងណាក៏មានលក់ដែរប៉ុន្តែខ្ញុំញ៉ាំកន្លែងគាត់ខ្ញុំដឹកឃើញដល់ការញ៉ាំនៅខ្មែរហើយបងនិយាយរឿងមីក្លុកគាត់វិញគាត់លក់ដាច់ជាងគេហ្មងរបៀបថាគាត់មានលឿគ្រឿងលឿអីអញ្ចឹងឲ្យមួយចានធំហ្នឹងតែ 5,500 អីអ្នកនរគ្នាផាត់ក៏ច្រើនមីក៏ច្រើនយីទៅញ៉ាំហល់ហ្មងខ្ញុំញ៉ាំនឹងបែបធម្មតាអ្នកនរគ្នានៅម្ដុំសាលាសាមគ្គីខ្ញុំភិនម៉ែបឲ្យយីទៅគាត់លក់រាល់ថ្ងៃហ្មងបើមិនជាអ្នកនរគ្នាចង់ទៅញ៉ាំអញ្ចឹងហើយសាញ៉ាទឹកញ៉ែបងញ៉ែអីក៏គាត់លក់ហ្មងជាពិសេសខ្ញុំរីខ្មិនជាងគេគឺអាទឹកប្រើអ្នកនរគ្នាជាទៅអានឹងគូនៅក្មេងញ៉ាំមិនគាត់លក់បែបអញ្ចឹងម៉េចឥឡូវមានធីស្មូធីអីច្រើនប៉ុន្តែឯរបៀបថាទឹកយើងញ៉ាំកាន់នៅក្មេងដូចមានពេលបញ្ចុះស្ទ្រូប៊េរីទឹកដូងអីចឹងគឺវាប្រហែលហមែនតើហ្មងហើយសឹងតែមានអ្នកលក់ទៀតប៉ុន្តែកន្លែងគាត់នៅលក់អ្នកនរគ្នាបើសិនជានឹករសជាតិអញ្ចឹងហើយចង់ញ៉ាំអីអាចទឹកហោកន្លែងគាត់បាននៅជិតស្លាមនោះសាមគ្គីនេះ